បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកានវីដេអូរបស់ខ្ញុំជាថ្មីម្ដងទៀតបាទហើយថ្ងៃនេះគឺខ្ញុំបានមកដាំស្មៅឲ្យបាទហើយក៏ត្រៀមពេលថតវីដេអូដើម្បីបង្ហាញបងប្អូនបាទពីរបៀបនៃការដាំស្មៅបាទហើយក៏និយាយព ի អថវិជ្ជានៃការដាំស្មៅជូនជួយបងប្អូនបាទហើយបងប្អូនដឹងហើយថាការចិញ្ចឹមគោបាទបើមិនតែយើងអត់មានស្មៅទេបាទគឺយើងមិនអាចចិញ្ចឹមគោឲ្យវាល្អបានទេព្រោះថាវាអាច ពោះស្មៅអញ្ចឹងខ្ញុំគលគោយើងវាស្គមមួយអញ្ចឹងទៅបាទប៉ុន្តែខ្ញុំគាត់ធ្លាប់ឆ្លងកាត់ហើយដែរបាទតទៅទៅនៅនឹងអត់មានស្មៅនេះបាទដូចឆ្នាំមុនអ្នកខ្ញុំអត់ស្មៅបាទគឺគោខ្ញុំគឺស្គមស្គមមែនទែនបាទអញ្ចឹងគឺខ្ញុំសម្រាប់យន្តការខ្ញុំនឹងចាប់ដាំដំណាំស្មៅឲ្យហើយខ្ញុំមិនអោយគោវាបាក់ដោយពីមុនទៀតទេបាទហើយស្មៅនេះគឺខ្ញុំយកមកដាំនៅដីខ្ញុំមិនធំទេបងប្អូនណាដោយសារគោខ្ញុំក៏វាមិនច្រើនដែរវារៀងទុតិយដែរទេបាទអញ្ចឹងខ្ញុំដាំតែប្រហែលជាមិនដល់កលាហត្ត បាទអញ្ចឹងហៃស្មៅដែលខ្ញុំយកមកដាំនេះគឺជាពូជស៊ុបឺនីពីបាទដោយសារដំបូងខ្ញុំចង់ដាំ King Grass បាទប៉ុន្តែខ្ញុំពិបាករោពូជបងប្អូនណាគឺពិបាករោពូជហើយក៏គេមានតែស៊ុបឺនីពីហើយក៏និយាយពីថាប្រយោជន៍ស្មៅស៊ុបឺនីពីហើយនិង King Grass បាទគឺវាអត់អត់ខុសគ្នាប៉ុន្មានទេបងប្អូនណាបាទគឺអត់ខុសគ្នាប៉ុន្មានទេដោយសារដើមកុំអីវាគឺវាប៉ាន់គ្នាផៃគ្នាហើយចំណុចល្អរបស់ស៊ុបឺនីពីគឺវាអត់សូវល្មាស់ បាទអញ្ចឹងខ្ញុំសម្រាប់ជិតដាក់ស៊ុបឺនីពីអានឹងទៅហើយអឺទីតាំងខ្ញុំดำនេះបាទគឺវាអត់មានលិចទឹកទេបាទកាលណាវាអត់លិចទឹកគឺយើងអាចសំស្របជាមួយនឹងស្មៅស៊ុបឺនីពីឬក៏ភីងក្រាស់អីជាดำបាទបើមិនចឹងវាលិចទឹកបងប្អូនអត់គួរดำទេបងប្អូនណាបាទបើមិនលិចទឹកបងប្អូនអត់គួរดำទេហើយអឺបើមិនមានលិចទឹកបងប្អូនអាចดำដូចជាស្មៅបារាំងឬស្មៅរុស្ស៊ីអីជាดำបងប្អូនណាអាចดำបានហើយការดำរបស់ខ្ញុំនេះគឺងាយងាយទៅបងប្អូនណាងាយង គឺយើងកាប់រងវាដូចតដាំប៉ៅអញ្ចឹងបាទយើងឈុតឈុតរងវាមកជួមកជួអញ្ចឹងទៅហើយយើងដាំដាក់វាពី2កង់ឬក៏3កង់ទៅតាមដែលបងប្អូនមានពូជច្រើនហ្នឹងបងប្អូនណាបើមានពូជច្រើនដាក់3 3កង់ទៅហើយយើងដាក់ពីបណ្ដៅទៅបណ្ដៅយើងដាក់ឲ្យជាកន្លះម៉ែត្រឬក៏អឺវា1ម៉ែត្រ3បងប្អូនណា1ម៉ែត្រ3ទៅយើងដាក់ប៉ុណ្្នឹងទៅហើយបើសិនជាបងប្អូនចង់ឲ្យល្អមែនទេហ្នឹងបងប្អូននៅពេលដែលស្មៅយើងដុសហើយ បាទស្មៅយកដុសហើយបងប្អូនបើបៀងមានលទ្ធភាពយកទិញថ្នាំបាញ់ស្មៅប្រៃបាទក៏យើងគួរតដាំស្មៅបាញ់ស្មៅប្រៃនឹងចៅល្អអស់ទៅនៅពេលស្មៅប្រេងមកអស់គឺស្មៅយកដុសមកគឺល្អបាទហើយឬក៏បងប្អូនមានកម្លាំងខ្លាំងបងប្អូនអាចធ្វើជើងវាបានមិនស្អីបងប្អូនធ្វើជើងដូចជើងប៉ោអញ្ចឹងបាទយើងធ្វើពូនជើងវាអានេះដល់តល្អហើយយើងដាក់ជីអាចគោបន្ថែមតិចតិចទៅបាទនឹងអានេះវាជិតជើងរឿងល្អមែនទេក្នុងការដាំស្មៅហើយយើងដឹងស្រាប់ហើយថាស្មៅគឺវាសំខាន់ local ចំគោហើយស្មៅដែលល្អដែលបានផលច្រើនហ្នឹងគឺវាអត់មានអីល្អជាងពួក king crash ពួក super depa នឹងទេដោយសារវាខ្ពស់ខ្ពស់បងប្អូនណាស្មៅនេះគឺខ្ពស់ខ្ពស់បាទខ្ពស់ខ្ពស់វាអាចផុតក្បាលเยอะជាង1ម៉ែត្រ2ម៉ែត្រឡើងអញ្ចឹងវាបានសិនផលច្រើនមិនសិនគោយើងត្រឹមត3 4ក្បាលអីគឺកាប់ត1ម៉ែត្រអីហ្នឹងគឺអាច1ម៉ែត្រ2ម៉ែត្រហ្នឹងអាចធ្វើឲ្យគោយើងស៊ីឆ្អែតបានឯក្នុងមួយថ្ងៃអូ ចឹងបងខ្ញុំសម្រាប់ចិត្តរបស់ខ្ញុំដាំអាស្មៅគពូគពូបែបហ្នឹងប៉ុន្តែគាត់ថាយើងត្រូវការម៉ាស៊ីនដែរបងប្អូនណាគឺត្រូវការម៉ាស៊ីនក្នុងការហាន់វាដែរបើម៉ាស៊ីនយើងយើងអត់មានម៉ាស៊ីនគឺប្របាទតិចបាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេគាត់ណាចង់បង្ហាញបងប្អូនមកធានានឹងការដាំស្មៅរបស់ខ្ញុំហើយអឺចាំមើលខ្ញុំនឹងអាប់ដេតវាបន្តទៀតបើមិនស្មៅខ្ញុំមានការដុសឬក៏វាមិនម៉េចម៉េចវាស្អាតយ៉ាងណាបាទខ្ញុំនឹងបើកខាងបងប្អូនទស្សនាបន្តទៀតបាទហើយបងប្អូន អឺដាំស្មៅបាទកុំមានអារម្មណ៍ថាខ្មាស់គេបាទប្រសើរបងប្អូនខាងខ្ញុំនេះគឺអត់មានអ្នកដាំស្មៅទេបងប្អូនណាគឺអត់ទាន់មានតែគេដាំស្មៅទេអញ្ចឹងខ្ញុំដាំស្មៅនេះគឺដបងគេហើយបងប្អូនណាហើយមានមានដែរតែមានអ្នកដាំមកគុំពីគុំហ្មងអញ្ចឹងវិញមិនសូវមានច្រើនណានៅក្នុងគេដាំឲ្យមន់ទាអញ្ចឹងបងប្អូនបាទអញ្ចឹងយើងដាំនេះយើងមិនដាំធំអីមកនេះគឺដីឲ្យជាចិត្តកន្លះតាដែរយើងដាំទៅសាលបងដែរទេដូចថាខ្ញុំទៅចាប់ដាំដាំលើទីមួយដែរប អឺពីបងប្អូនខ្លះគាត់គេ search អីដែរបងប្អូនណាគឺយើងដាំស្មៅអីចឹងមិនទុកដីดำដលងดำអីចឹងទៅបាទប៉ុន្តែគឺការកឹតវាខុសគ្នាបើយើងដាំដលងគឺខ្ញុំអត់ស្រឡាញ់ទេខ្ញុំຕ້ອງដាំស្មៅដើម្បីឲ្យគោខ្ញុំស៊ីចឹងបងប្អូនបាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនណាហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយចាំមើលស្មៅខ្ញុំដុះធំៗខ្ញុំនឹងថតបង្ហាញបងប្អូនម្ដងទៀតបាទសូមអរគុណបាទសូមជម្រាបលា